បើខ្ញុំដឹងរឿងហ្នឹងតាំងពីនោះប្រហែលជាដើមចុងឆ្នាំ2013និងដើមឆ្នាំ2014គឺពួកនេះងាប់ហើយបាទថ្ងៃមុនឬថ្ងៃទី16ថ្ងៃទី10ថ្ងៃទី15បានខ្ញុំមើលឃើញគេកំណត់យកថ្ងៃទី29ខែធ្នូ2013ជាថ្ងៃប្រតិបត្តិរំលំយើងបើខ្ញុំឃើញពីពេលនោះណាអ្នកទាំងនេះងាប់តាំងពីនោះពេលនេះជាពេលបន់ខ្មោចពួកនោះទៀតម៉ែឯងទៅមកខ្ញុំឃើញឃ្លីបវីដេអូហ្នឹងខ្ញុំទៅឃើញគឺគេកំណត់គ្នាឲ្យពួកហ្នឹងទូរទស្សន៍ចាក់ឡើងវិញចាក់ទៅគេកំណត់គ្នាអញ្ចឹងបានវាមានហឹង្សានៅផ្លូវវែងស្រេងវាមានហឹង្សាគេកំណត់ថ្ងៃ29ខែធ្នូគឺជាថ្ងៃបាច់ប្រារព្ធយុទ្ធស្រ័យឥឡូវលើកថា2013បែកមកអញ្ជើញហើយចាំស្វាគមន៍អបាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិអះអាងថាលោកហ៊ុនសែនកំពុងតែលាតត្រដាងកាន់តែច្បាស់ពីភាពឃោរឃៅនិងជាឃាតករដែលនៅពីក្រោយការបាញ់សម្លាប់អ្នកដែលប្រឆាំងនឹងលោកក្រោមការដឹកនាំផ្ដាច់ការរបស់ខ្លួននោះអ្នកច្បាប់បញ្ជាក់ថាការលាតត្រដាងរបស់លោកហ៊ុនសែនពីការប៉ុនប៉ងសម្លាប់មនុស្សរង្គាលនេះគឺជាឯកសារភស្តុតាងដ៏សំខាន់មួយសម្រាប់ដាក់បន្ទុកនៅក្នុងការប្តឹងតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ចាប់ពីរដ្ឋធានី Washington លោកទីនហ្សាការីយ៉ាមានសេចក្តីរាយការណ៍ពុស្តារជុំវិញបញ្ហានេះគណៈបក្សសង្គ្រោះជាតិកំពុងពិភាក្សាជាមួយមេធាវីអន្តរជាតិដើម្បីដាក់ភស្តុតាងបន្ថែមទៅតុលាការព្រហ្មទណ្ឌអន្តរជាតិពីករណីលោកហ៊ុនសែនជាឃាតករសម្រាប់ពលរដ្ឋខ្លួនឯងលោកអេងជាអៀងអនុប្រធានគណៈបក្សប្រឆាំងឲ្យដឹងកាលពីថ្ងៃទី22វិច្ឆិកាថាលោកហ៊ុនសែនថ្លែងជាសាធារណៈពីការសោកស្ដាយដែលលោកមិនបានសម្លាប់ចោលអ្នកដល់ប្រឆាំងនឹងលោកកាលពីឆ្នាំ2013ក្រោយការបោះឆ្នោតនោះគឺជាភស្តុតាងយ៉ាងច្បាស់ថាលោកហ៊ុនសែនជាឃាតករនៅពីក្រោយការបញ្ជាកងកម្លាំងប្រដាប់អាវុធបាញ់សម្លាប់ពលរដ្ឋនិងកម្មករនៅផ្លូវវែងស្រេងនិងនៅទីតាំងផ្សេងៗទៀតលោកអេងជាអៀងអះអាងថាគណៈបក្សសង្គ្រោះជាតិបានដាក់ភស្តុតាងជាច្រើនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិរួចហើយហើយមេធាវីនឹងដាក់ភស្តុតាងថ្មីនេះបន្ថែមទៀតក្នុងពេលឆាប់ៗនេះហើយបាតកម្មកាលពីឆ្នាំ2013ហ្នឹងគឺជាបាតកម្មដោយសន្តិវិធីហើយបើសិនជាលោកហ៊ុនសែនគាត់ថានឹងកំពេចនឹងសម្លាប់ហ្នឹងអាហ្នឹងគឺគាត់ជាឃាតករទីឃាតករមិនមែនជាអ្នកដឹកនាំប្រជាបៃទេគឺជាមានដឹកនាំផ្ដាច់ការជាឃាតករដោយពលពតអញ្ចឹងនៃច្បាប់លើកឡើងថាលោកហ៊ុនសែនកំពុងតែរំលោភរដ្ឋធម្មនុញ្ញម្ដងហើយម្ដងទៀតក្នុងការប្រកាសប្រហារជីវិតក្រុមប្រឆាំងរូបលោកជារឿងខុសច្បាប់ព្រោះថាកម្ពុជាគ្មានទោសប្រហារជីវិតឡើយលោកមេធាវីហែមសុជាតិឲ្យដឹងថាបើសិនជាការសម្លាប់មនុស្សទោះបីជាស្ថិតនៅក្នុងរង្វង់បាតកម្មក្តីឬមិនបាតកម្មក្តីដោយបង្កឡើងដោយអាជ្ញាធររដ្ឋនិងមានបទបញ្ជាពីថ្នាក់លើនោះគឺជាបទល្មើសអក្រក់ហើយការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីនៅពេលនេះតុលាការព្រហ្មទណ្ឌអន្តរជាតិមានយុទ្ធាធិការក្នុងការស៊ើបអង្កេតករណីនេះឬក៏ជាភស្តុតាងដ៏សំខាន់បទល្មើសដែលកើតឡើងបើថាមកជាពីកើតឡើងរវាងពលរដ្ឋនិងពលរដ្ឋអាហ្នឹងគឺយើងងាយស្រួលក្នុងការកំណត់ថារឿងនោះជាគឺជាបែបយុត្តាធិការរបស់តុលាការក្នុងស្រុកក៏ប៉ុន្តែបើសិនណាជាការសម្លាប់មនុស្សទោះបីនៅក្នុងរង្វង់ជាអត្តកម្មក្តីហើយដែលធ្វើឡើងដោយអាជ្ញាធរហើយបើទៅមកអាជ្ញាធរហ្នឹងបានទទួលបញ្ជាពីថ្នាក់លើរបស់ខ្លួនទៀតករណីបែបនោះគឺមានការសង្ស័យច្រើនដែលជាសមត្ថកិច្ចរបស់តុលាការអន្តរជាតិគឺ ICC ហ្នឹងលោកហ៊ុនសែនសម្ដែងការសោកស្ដាយដោយមិនបានបាញ់សម្លាប់ប្រដ្ឋខ្មែរនិងក្រុមប្រឆាំងលោកឲ្យអស់ព្រោះលោកទើបតែដឹងអំពីផែនការដែលលោកចោទថាជាគម្រោងផ្ដាច់ព្រាត់ផ្ដួលរលំរដ្ឋាភិបាលលោកហ៊ុនសែនអាចបន្ថែមថាអ្នកដែលមិនបានសម្លាប់ទាំងនោះពិតជាសំណាងណាស់ដែលបាននៅរស់ព្រោះលោកទើបដឹងដំណឹងនេះកាលពីថ្ងៃទី15មិថុនាឆ្នាំ2017បើខ្ញុំដឹងរឿងហ្នឹងតាំងពីនោះប្រហែលជាចុងឆ្នាំ2013និងដើមឆ្នាំ2014គឺពួកនេះមកហើយបាទបាទគេកំណត់យកថ្ងៃទី29ខែធ្នូ2013ជាថ្ងៃប្រតិបត្តិរំលំយើងបើខ្ញុំឃើញពីពេលនោះណាអ្នកទាំងនេះងាប់តាំងពីនោះពេលនេះជាពេលបន់ខ្មោចពួកនោះទៀតស្រ័យមេធាវីអន្តរជាតិតំណាងឲ្យជនរងគ្រោះកម្ពុជាលោក Richard Roger ចាត់ទុកសម្ដីរបស់លោកហ៊ុនសែនថាមិនស័ក្តិសមជាសម្ដីរបស់អ្នកដឹកនាំក្នុងសម័យទំនើបនេះទេលោកថាសម្ដីបែបនេះមិនខុសពីសម្ដីរបស់មេដឹកនាំផ្ដាច់ការនិងខូខើបំផុតដូចជាលោកសាដាមហូសេននិងប៉ុលពតជាដើមលោកបន្ថែមថាសម្ដីរបស់លោកហ៊ុនសែនដែលបង្ហាញពីចេតនាសម្លាប់អ្នកប្រឆាំងបែបនេះគឺរឹតតែបង្ហាញឲ្យឃើញច្បាស់ថានរណាជាឃាតករពិតប្រាកដដែលបានបញ្ជាឲ្យបាញ់សម្លាប់លោកមនិតកែមលីកាលពីថ្ងៃទី10កក្កដាឆ្នាំ2016
Hun Sen, the leader, has a clear intention to kill people who oppose his rule. លោកហ៊ុនសែនក្នុងនាមជាមេដឹកនាំប្រទេសមានចេតនាយ៉ាងពិតប្រាកដក្នុងការសម្លាប់អ្នកទាំងឡាយណាដែលហ៊ានតវ៉ាប្រឆាំងនឹងការដឹកនាំរបស់គាត់ច្បាស់ណាស់គាត់ហ៊ានសម្លាប់មនុស្សប្រមាណអ្នកក៏មិនខ្វល់ដែរឲ្យតែគាត់អាចបន្តក្រៅអំណាចបានតទៅមុខទៀតគាត់មិនខ្វល់នឹងការលើកស្ទួយការគោរពសិទ្ធិមនុស្សនៃតិរដ្ឋនិងសុខុមាលភាពរបស់ប្រជាប្រដ្ឋនោះទេគឺគាត់ខ្វល់តែអំពីរឿងធ្វើយ៉ាងម៉េចឲ្យ
តែប៉ុណ្ណោះ his recent speech លោកមេធាវី Richard Roger ជាជនជាតិអង់គ្លេសអះអាងថាលោកនឹងដាក់ផុសតាងបន្ថែមក្នុងរយៈពេល 2-3 សប្តាហ៍ខាងមុខនេះលោកបញ្ជាក់ថាមូលហេតុនៃការដាក់ផុសតាងបន្ថែមនេះដោយសារតែលោកហ៊ុនសែនបង្ហាញចេតនាអក្រិតក្នុងការបាញ់សម្លាប់រង្គាលទៅលើវងបាតកោដែលតាវ៉ាមិនទទួលស្គាល់លទ្ធផលរបស់ឆ្នោតកាលពីឆ្នាំ2013លោក Richard Roger បញ្ជាក់បន្ថែមថាឯកសារផុសតាងដាក់បន្ទុកបន្ថែមនេះរួមមានសម្ដីលោកហ៊ុនសែននិងករណីរំលាយគណៈបកសង្គ្រោះជាតិជាដើមលោកមេធាវីបរទេសរូបនេះសង្ឃឹមយ៉ាងមុតមាំថាតុលាការ ICCនឹងចាត់ការសំណុំរឿងនេះឲ្យបានឆាប់លោកហ៊ុនសែនបង្ហាញចេតនាអក្រក់ក្នុងការសម្លាប់មនុស្សក្រៅច្បាប់នេះជាច្រើនលើកច្រើនសារលោកធ្លាប់បានគំរាមឲ្យមនុស្សបកប្រឆាំងក្រិមកណ្ដាលមឈូសបើចង់តតាំងប្រឆាំងនឹងលោកកាលពីចុងខែឧសភាឆ្នាំ2017នេះលោកហ៊ុនសែនក៏ថ្លែងដោយមិនញញើតក្នុងការសម្លាប់មនុស្សពី100ទៅ200នាក់ដែរដែលលោកអះអាងថាកំទេចចោលដើម្បីការពារសន្តិភាពលោកហ៊ុនសែនបានកាន់តំណែងចាប់ពីមេបញ្ជាការខ្មែរក្រហមក្នុងទសវត្សរ៍ឆ្នាំ1970រហូតដល់តួនាទីបច្ចុប្បន្នជានាយករដ្ឋមន្ត្រីអង្គការ Human Rights Watch បានចេញរបាយការណ៍កន្លងមករៀបរាប់ថាលោកហ៊ុនសែនដើម្បីការពារអំណាចរបស់ខ្លួនលោកតែងតែធ្វើអ្វីៗសពបែបយ៉ាងទោះជាស្របច្បាប់ឬមិនស្របច្បាប់គិតចាប់តាំងពីការបោះឆ្នោតអាណត្តិទី1មកអង្គការ Human Rights Watch បានសម្អាងរបាយការណ៍ចុងក្រោយមួយរៀបរាប់ថាលោកហ៊ុនសែនបានរំលោភបំពានចាប់ចោលនិងបាញ់សម្លាប់មនុស្សជាបន្តបន្ទាប់ប្រព្រឹត្តដោយកងកម្លាំងនគរបាលនិងយោធាដែលអនុវត្តក្រមបញ្ជារបស់ភ្នាក់ងាររបស់គណបកប្រជាជនកម្ពុជាក្រៅពីនេះគេបានបង្កើតក្រុមកងកម្លាំងជាច្រើនមានទាំងក្រុមចំហនិងក្រុមសម្ងាត់ក្រុមប្រភេទនេះមានទាំងនថាក្រសួងបណ្ដាក្រុងនិងខេត្តអ្នកធ្វើការតាមក្រុមទាំងនោះឯកនឹងត្រូវគេជ្រើសរើសចេញពីកងកម្លាំងរដ្ឋសន្តិសុខភាគច្រើននៃក្រុមទាំងនោះត្រូវបង្កើតក្នុងគោលដៅវាប្រហារក្រុមប្រឆាំងក្នុងចំណោមក្រុមទាំងនោះមានក្រុមមួយចំនួនទំនងជាក្រុមដល់ក្រោយមកបានពាក់ព័ន្ធនឹងការវាយប្រហារដោយគ្រាប់បែកដៃលើវងបាតកោក្នុងឆ្នាំ97និងការរំលោភបំពានផ្សេងៗទៀតហើយក្រោយមកក្រុមនេះបានប្រោសឈ្មោះថ្មីគឺកងពលតូចង70ដែលត្រូវគេស្គាល់ថាជាកងកម្លាំងផ្ទាល់របស់លោកហ៊ុនសែនក្នុងរបាយការណ៍ដដែលបានលើកឧទាហរណ៍ជាក់ស្ដែងពីក្រុមមួយដែលដឹកនាំដោយមន្ត្រីជាន់ខ្ពស់នៃរដ្ឋកម្ពុជាដែលអាចជាប់ទាក់ទងនឹងគម្រោងការសម្លាប់សកម្មជនប្រឆាំងនៅឆ្នាំ2012ក៏មានអំពើហិង្សាជាច្រើនបានកើតមានឡើងរវាងកងកម្លាំងរដ្ឋាភិបាលសន្តិសុខរបស់រដ្ឋស្របពេលដែលមានការផ្ដាល់ដីដល់ឈ្មោះអ្នកមានអំណាចកើនឡើងម្យ៉ាងទៀតការមិនពេញចិត្តចំពោះគោលនយោបាយសេដ្ឋកិច្ចរបស់រដ្ឋាភិបាលនៃការផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចបង្កើតឲ្យមានភាពចលាចលនៃកម្លាំងពលកម្មក្នុងខែមេសាឆ្នាំ2012សកម្មជនការពារប្រិឈើនិងបរិស្ថានលោកឈុតវុធីត្រូវបានកងកម្លាំងប្រដាប់អាវុធរបស់ក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចបាញ់សម្លាប់នៅក្នុងព្រៃក្នុងខេត្តកោះកុងមួយខែក្រោយមកគឺនៅខែមិថុនាឆ្នាំ2012ក្មេងស្រីម្នាក់ទៀតត្រូវបានកងកម្លាំងរដ្ឋាភិបាលបាញ់សម្លាប់នៅខេត្តក្រចេះនៅពេលដែលប្រជាពលរដ្ឋតវ៉ាអំពីការរំលោភដីធ្លីពីឈ្មួញបរទេសសម្រាប់ក្រោយការបោះឆ្នោតឆ្នាំ2013វិញគឺមានចលនាបដកម្មជាច្រើនគឺក្រុមគាំទ្របកប្រឆាំងបានធ្វើបដកម្មប្រឆាំងលទ្ធផលបោះឆ្នោតនិងក្រុមកម្មការបដកម្មដើម្បីទាមទារសំណម្លាំងប្រាក់ខែអាជ្ញាធរថាភិបាលបានបាញ់សម្លាប់កម្មការយ៉ាងហោចណាស់ស្លាប់4នាក់របួសជាង20នាក់និងមានក្មេងប្រុសម្នាក់ទៀតបាត់ខ្លួនរហូតដល់បច្ចុប្បន្នក្រៅពីនេះក៏មានការបាញ់សម្លាប់ស្ត្រីម្នាក់នៅក្បែរស្ពានអាកាសស្ទឹងមានជ័យនិងការបាញ់សម្លាប់បុរសម្នាក់ទៀតឈ្មោះម៉ៅសុកច័ន្ទនៅក្បែរស្ពានក្បាលថ្នល់ករណីទាំងនេះលោកហ៊ុនសែនបានចោទគណៈបកប្រឆាំងថាជាអ្នកនៅពីក្រោយក្នុងអំពើហិង្សានៅផ្លូវវែងស្រេងមកទល់ពេលនេះឃាតករដែលជាសមត្ថកិច្ចទាំងនោះមិនត្រូវបានតុលាការចាប់ខ្លួនយកមកផ្ដន្ទាទោសនៅឡើយនិវិភាគឯករាជ្យលោកមនិតឡាយបង្ហាញយល់ឃើញថាសម្ដីរបស់មេដឹកនាំមួយវាគួរតែមានសេចក្តីថ្លៃថ្នូរនិងមានសីលធម៌ខ្ពស់ជាងនេះលោកចាត់ទុកសម្ដីបែបនេះថាបង្ហាញនូវភាពខុសខើក្នុងនាមជាមេដឹកនាំដែលជាការមិនត្រឹមត្រូវខុសទាំងសីលធម៌ខុសទាំងវិន័យកងទ័ពខុសនឹងរដ្ឋធម្មនុញ្ញដោយមិនអនុញ្ញាតឲ្យមានទោសប្រហារជីវិតនោះអ្នកខ្លោមើលការអភិវឌ្ឍសង្គមវិញលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាមេដឹកនាំ
ត្រូវមានការអត់ធ្មត់ច្រើនហើយក៏មិនគួរប្រើពាក្យប្រមាថបរដ្ឋខ្លួនឯងដូចនេះទេអានេះខ្ញុំដឹងថាគាត់យល់យ៉ាងម៉េចប៉ុន្តែសម្រាប់រូបខ្ញុំគឺបើសិនជាខ្ញុំជាអ្នកដឹកនាំវិញខ្ញុំត្រូវជៀសវាងធ្វើមិនឲ្យមានក្រមសីលធម៌ដើម្បីធ្វើឲ្យបរដ្ឋមានភាពអកក្តៅណាបាទព្រោះការប្រមាថរឿងសម្លាប់រឿងអីនេះវាមិនមែនជាកាតព្វកិច្ចរបស់អ្នកដឹកនាំប្រទេសមួយតុលាការប្រមត្តអន្តរជាតិជាតុលាការអចិន្ត្រៃយ៍អន្តរជាតិដែលមានសមត្ថកិច្ចស៊ើបអង្កេតនិងផ្ដំទាតោសអ្នកដែលជាប់ចោទពីបទប្រព្រឹត្តអក្រក់ធ្ងន់ធ្ងររួមមានអក្រកម្មប្រឆាំងមនុស្សជាតិជាដើមលោកហ៊ុនសែនត្រូវបានគេមើលឃើញថាមិនត្រឹមតែបដិការក្នុងការប្រើប្រាស់តុលាការជាឧបករណ៍បម្រើនយោបាយរបស់ខ្លួននិងប្រើប្រាស់ស្ថាប័នសភាកែប្រែច្បាប់ជាច្រើនដើម្បីការពារអំណាចរបស់ខ្លួនប៉ុណ្ណោះទេលោកថែមទាំងធ្វើអ្វីៗដោយអត្តនាម័តនៅក្នុងបកនិងនៅក្នុងជួររដ្ឋាភិបាលដើម្បីសម្រេចគោលបំណងរបស់លោកគឺអំណាចខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានី Washingtonអ្នកនយោបាយនិងអ្នកវិភាគសង្គមបានរិះគន់សារនយោបាយរបស់លោកហ៊ុនសែនដែលលោកអះអាងពីការស្ដាយគឺសោកស្ដាយណាស់ដែលមិនបានកម្ចាត់ក្រុមបកប្រឆាំងនៅក្នុងពេលធ្វើបាតកម្មកាលពីឆ្នាំ2013គឺថាគាត់មិនបានកម្ចាត់ឲ្យអស់ហើយបែរជាបន្តទុកឲ្យមកដល់ពេលនេះប្រតិកម្មនេះគឺក្រោយពេលមួយថ្ងៃប៉ុណ្ណោះដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនស្ដាយខ្លាំងដែលលោកមិនបានផ្ដាច់ជីវិតវងអ្នកតវ៉ាឲ្យអស់កាលពីចុងឆ្នាំ2013ថ្លែងនៅក្នុងពិធីជួបជុំជាមួយកម្មកររោងចក្រកាត់ដេរប្រមាណ 5,000 នាក់នៅឯកោះពេជ្រកាលពីថ្ងៃទី19ខែវិច្ឆិកាកន្លងទៅនេះលោកហ៊ុនសែនបានបង្ហាញអារម្មណ៍តក់ស្លុតក្រោយដឹងថាក្រុមគណៈបកប្រឆាំងរៀបចំផែនការក្រោមការចាត់តាំងដ៏ត្រឹមត្រូវដួលរំលំរដ្ឋាភិបាលរបស់លោកខ្ញុំភ័យខ្លាចដែរទើបនឹងមើលឃើញបើខ្ញុំដឹងរឿងហ្នឹងតាំងពីនោះប្រហែលជាដើមចុងឆ្នាំ2013និងដើមឆ្នាំ2014គឺពួកនេះងាប់អស់ហើយងាប់អស់ថ្ងៃមុនថ្ងៃទី16ថ្ងៃទី10ថ្ងៃទី15បានខ្ញុំមើលឃើញគេកំណត់យកថ្ងៃទី29ខែធ្នូ2013ជាថ្ងៃប្រិចប្រាត់រំលំយើងបើខ្ញុំឃើញពីពេលនោះណាអ្នកតានេះងាប់តាំងពីនោះពេលនេះជាពេលបនខ្លោយពួកនោះទៀតបាទលោកហ៊ុនសែនបានថាអ្នកទាំងនោះឯងសំណាងហើយដែលគាត់មិនដឹងពីពេលមុនកុំអីសម្លាប់ចោលទាំងអស់តាក់តងជាមួយនឹងបញ្ហានេះដែរគឺអ្នកវិភាគសង្គមក៏ដូចជាអង្គការសង្គមស៊ីវិលគឺមានប្រតិកម្មខុសៗគ្នាតាក់តងជាមួយនឹងការប្រមានបាញ់បង្ក្រាបវងបាតកោនៅតាមផ្លូវវែងស្រេងកាលពីចុងឆ្នាំ2013និងដើមឆ្នាំ2014ប្រតិកម្មនឹងសារនយោបាយរបស់លោកហ៊ុនសែននេះគឺទាំងអ្នកនយោបាយនិងអ្នកវិភាគសង្គមនោះចាត់ទុកថាជាការប្រមាថដែលមិនអាចទទួលយកបានឡើយហើយជារឿងដែលធ្ងន់ធ្ងរបំផុតថែមទៀតផងម្យ៉ាងលោកហ៊ុនសែនក្នុងទួនាទីជាមេដឹកនាំផងការប្រើភាសាមិនគប្បីបែបនេះគឺបានរួមចំណែកប្រព្រឹត្តបទអាក្រក់ធ្ងន់ធ្ងរបំផុតលោកបណ្ឌិតឡាវម៉ងហៃអ្នកវិភាគសង្គមនិងនយោបាយហៅការថ្លែងរបស់លោកហ៊ុនសែនបែបនេះថាជាបទល្មើសដែលមិនអាចអត់ឱនឲ្យបានទេលោកបន្តថាសម្ដីរបស់មេដឹកនាំមួយរូបវាគួរតែមានសេចក្តីថ្លៃថ្នូរនិងមានសីលធម៌ខ្ពស់ជាងនេះអ្នកវិភាគនយោបាយជើងចាស់រូបនេះចាត់ទុកថាទង្វើរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺបានទុកច្បាប់ដែលធានាសិទ្ធិនិងកាតព្វកិច្ចការពារពលរដ្ឋទៅជារឿងអត់ប្រយោជន៍ទៅវិញមិនតែប៉ុណ្ណោះទាំងច្បាប់និងបទដ្ឋាននានាដែលបានបញ្ញត្តិរួចហើយវាទៅជារឿងដែលបំរើឲ្យក្រុមរបស់លោកហ៊ុនសែនប៉ុណ្ណោះម្យ៉ាងនេះគឺជាការប្រមាថយ៉ាងធ្ងន់បំផុតលោកឡាវម៉ុងហៃបន្តថាប្រសាសន៍នេះដូចជាខូខើបន្តិចក្នុងនាមជាមេដឹកនាំវាដូចជាមិនត្រឹមត្រូវទេហើយមួយទៀតក៏វាមិនត្រូវទៅនឹងវិន័យរបស់កងទ័ពទៅទៀតមួយយ៉ាងទៀតគឺវាខុសទៅនឹងរដ្ឋធម្មនុញ្ញរបស់យើងដែលថាប្រជាពលរដ្ឋពុំមានទោសប្រហារជីវិតនោះទេទោះជាយ៉ាងនេះក្តីអ្នកនយោបាយគណៈបកប្រជាធិបតេយ្យមូលដ្ឋានយល់ឃើញថាចាប់ពីពេលនេះតទៅអ្នកនយោបាយនៅកម្ពុជាជាពិសេសទាំងលោកហ៊ុនសែននិងមេបកប្រឆាំងក៏គួរតែមានភាពចាស់ទុំជាងនេះលោកសាមអ៊ីនអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានបដិសេធថាលោកពុំបានដឹងអំពីសារនយោបាយរបស់លោកហ៊ុនសែននោះទេក៏ប៉ុន្តែអ្នកនយោបាយរូបនេះយល់ឃើញថាពលរដ្ឋកម្ពុជាអភ័ព្វណាស់ដែលកើតមកសម្បូរតអ្នកនយោបាយលៀបពណ៌ឲ្យគ្នាដើម្បីចង់ឈ្នះចាញ់លោកបន្តថាអ្នកនយោបាយខ្មែរនៅតែប្រកាន់ខ្លួនចាញ់ហើយមិនព្រមទទួលស្គាល់ថាចាញ់នេះគឺជាគ្រោះថ្នាក់បំផុតសម្រាប់មនុស្សជាតិលោកបន្តថាការប្រើភាសាចោទប្រកាន់គ្នាទៅវិញទៅមកថាអ្នកនេះក្បត់ជាតិឬក៏អ្នកនោះក្បត់ជាតិនឹងគឺជាភាសាមួយដែលធ្វើឲ្យជនជាតិខ្មែរយើងត្រូវអាប់អោនហើយនឹងបន្តឈ្លោះប្រកែកគ្នាការចង់ចាញ់ឈ្នះស៊ីសាច់ហុតឈាមនិងជេរប្រមាថគ្នាគឺជាយើងគាត់គិតថាគឺជាគំរូមិនល្អសម្រាប់ក្មេងជំនាន់ក្រោយ
và mà đó bên lục hôn sai nơi ta tầm lẽ cao tổ tu khâu trời bạch trang nâng ẩm phơ banh bạch hà bạch trang cầm mà co nâng ẩm phơ vinh sẽ nút tha chia thạc cái nạp bạc sân khô chết cứ chế nạ ọc áo nâng nòm phường và hai chiếc mà đông vui chụp luôn bàn sẽ gặp nơi sầm lên phu này dây tư và thiên nê tư vào đây bạch cho bọn đồ bọn Amerik Donald Trump xem mà nâng thả nơi lơ lô cây đi miên vào mô rớt ผมก็รัฐบาลประเทศประมาณเต้แต่เฮียนในเย่แบบนี้ทุกยังมันไว้กำไรเทียบจอมพวกประเทศเดิมโน้ตี้ก็ปัจจัยปูในเย่สำนักกาเปียประเทศเชียร์ระบอยยังมันในกราบกาตรุตาระบอยประเทศนามุยยังเชียร์กัมพูชียังมันพร้อมแล้วกาสำหรับบอร์เต้มาชิร์เชย์กิการะบอยยังโน้ตี้ยอมอาเปียวไปเลยชวนรวมชีพเลิกกระโปสมาร์ในชีพนิยมสมาร์ในไอเกรดสมาร์ในกาเปียในอัตถปไตยนั่งโปรนักเพียบตึกใดยืมมันเตาอ่อนก็มากรันแต่ดาใบดอกโดเจียมวยนึงจมนุยบันเต็งบันทุยนกตียืนคลอบร้องในการดักต้อนนักกรรมดออายุติท่อบพปีสมนะโลกปีกันกลางเฮาการมันเอาก็มาระบายยืนเวียเชื่อเกตติยุในเชียร์ระบายยืนเขี่ยมสังคมถาปัจเจียปรัดแต่งเพลงแต่งจักแต่งเพราะแต่งใส่นังครบสตอปนะนั่งยลพร้อมเฉยเขียงดำใบเลิกดำไล่ไอ้กรีกอาทิตย์ปฏิเพียบเราบอกลูกยืนเตาประชันนังกาจิระเจจะมาบ่อหรือที่ได้เฉียบมูลละเฮ็ดจมบองนอมมอกนังอันตรายสำหรับปฏิเราบอกยืนเขียนบานสนาส้มอ้อยอเมริกบองไว้บ่มนอลในพวกลนนอลจุ่มเปียตัวชีจุ่มนุยอัพิวัตสำหรับกัมพูชีเขียนบานเปล่าเปียถ่ายเวียเปรียบโดยชียกโยนยัวมาไว้ยืนเขียนหายเอายืนเขียนซ้อมคล้ายอยู่ยัวที่สังคมถ้าประเทศเนี่ยตัวใดโดนอัลตรัมก็สำหรับลือในเวลาในช่วงนั้นในสมเลยระหว่างประเทศไกรกรมุ่ยประเทศโตยตายมุ่ยตัวใบเมียนเนี่ยไม่เพียงละท้าโดนอัลตรัมมันจับอารมณ์ก็ปะตายจับอารมณ์หรือมันจับอารมณ์เขี่ยบ้านนี่เย่ดำนางเอาเชียดกัมพูชีดอกมดนาพิบสำหรับประเทศมหาอำนาจมุ่ยนี่ยังมันแมนกรันแต่จังบานสั้นแต่เพียบหายอ่อนก็บ้านดาบใบทั่วเชี่ยอายอมกับบ้านในนาทียังมันกรันแต่จังบานจมนุ้ยปั่นแต่ใบจะอ่อนก็บ้านกราบใส่เนี่ยรับบ้านในนาทียังตะกาสมาเพียบนังสวาสุดตะกาสมาเพียบนังสวาสุดเวียมันแมนสลับบนแซนตี้แต่เวียสลับกามก็คือสลับบุบบุบที่ไอวุ้ยวุ้ยแต่จำตกปัญญาบ่เปรียบเทียบครองตัวสวัสดิ์ไปสักนั่งดามตัวสวัสดิ์กายสักตีหุ่มฟอดใส่ตะไคร้ยืดจิตชึกก็ปัญญาเปรู้ยืดนั่งแต่รู้บ้านให้เลยดิแต่ยืดอายุรู้บ้านต่อหรือเตี้ยดิ